្រីទឹកមែនទេបើកទូទឹកកកចាប់យកស្ប្រៃទៅស្ប្រៃឬហើយត្រជាក់ចិត្តមែនមានអារម្មណ៍ថាស្រស់ស្រាយសប្បាយចិត្តជាមួយរសជាតិក្រូចឆ្មាត្រជាក់បាត់ព្រៃទឹកមកពីបាត់ណាមិនមែនលុំលុំទេអារម្មណ៍ពិនសាកមើលស្ប្រៃរសជាតិក្រូចឆ្មាចាញ់ពីភាពស្រេកទឹក